សម្រាប់បងប្អូនដែលបានកម្ម៉ង់អានេះប្រវែង8ម៉ែត្រឥឡូវប្រវែងមកដល់ហើយបងប្អូនអាចមកយកបានសម្រាប់អ្នកមកយកបានតែសម្រាប់អ្នកដែលនៅឆ្ងាយខ្ញុំត្រូវផ្ញើអញ្ចឹងគឺខ្ញុំអាចនឹងរៀបចំស្អែកពេលអាសៀលហ្នឹងហើយថ្ងៃនេះរៀបចំអត់តាន់ទេអញ្ចឹងសម្រាប់នេះគឺអសអឺប្រដាប់ត្បាល់ដោះស្រាយបញ្ហាស្ទះនឹងដោតលើតយោធំធំចាប់ពី6ឡើងហ្នឹងអញ្ចឹងសម្រាប់អ្នកចង់បានប្រើសម្រាប់តយោតូចតូចគឺយើងប្រើប្រភេទសវិញហ្នឹងហើយអានេះវាអេមហ្នឹងហើយតម្លៃក៏វាធូរដែរបើប្រៀបធៀបជាមួយនឹងអាប្រភេទខ្សែខ្មៅហ្នឹងហើយដូចគ្នាដែរតែគាត់ប្រភេទខ្សែខ្មៅហ្នឹងហើយតម្លៃអានេះធូរជាងឆ្ងាយបើនិយាយពីគុណសម្បត្តិគឺដូចគ្នាហ្នឹងហើយធម្មតាទេរបស់ធូររបស់ថ្លៃវាតែងតែមានលក្ខណៈពិសេសខុសៗគ្នាហ្នឹងហើយអរគុណច្រើន។